everyone សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀនអំពីការធៀបសូរសំឡេងភាសាអង់គ្លេសទៅនឹងភាសាខ្មែរអញ្ចឹងយើងអានតែម្ដងទៅ A គឺស្មើនឹងសំឡេងភាសាខ្មែរយើងគឺសអសអាសអេសអែអញ្ចឹងខ្ញុំមេរៀនបន្ទាប់ខ្ញុំនឹងបង្រៀនពីការយកស្រៈនឹងជញ្ជំនៈទៅប្រកបបង្កើតឲ្យចេញទៅជាពាក្យតែថ្ងៃនេះយើងគ្រាន់តែស្គាល់សិនទៅស្គាល់អំពីការធៀបសូរសំឡេងរវាងជញ្ជំនៈអង់គ្លេសទៅនឹងជញ្ជំនៈខ្មែរស្រៈភាសាអង់គ្លេសទៅនឹងសូរស្រៈខ្មែរដើម្បីយើងងាយស្រួលទៅនឹងការប្រកបពាក្យអញ្ចឹង B គឺស្មើនឹងបនិងប C ស្មើខសូខឬក៏អក្សរស D ស្មើនឹងអក្សរដឬក៏អក្សរដ D E គឺស្មើនឹង A ស្រៈ A ស្រៈ E ឬក៏ស្រៈ E បាទស្រៈ E F គឺយើងស្មើនឹងសំឡេង F ឬក៏ F អញ្ចឹងអក្សរខ្មែរយើងគឺសរសេរ ហដាក់ចង្វើបែបនេះហដាក់ចង្វើគឺ F G សំឡេងស្មើនឹងសូរសំឡេងភាសាខ្មែរយើងគឺសំឡេង G សូរសំឡេងអក្សរចឬក៏ Z អានឹងតែពេលយើងរៀនបង្កើតពាក្យយើងដឹងហើយថាវាជួបនឹងសូរសំឡេងនឹងជាមួយនឹងពាក្យណាខ្លះ X អក្សរហឬក៏ហ I គឺស្មើនឹងសូរស្រៈខ្មែរយើង I E I E អានឹងគឺជាស្រៈ J ស្មើនឹងអក្សរចអក្សរជយ៉ឬក៏យើសម្រាប់អក្សរខ្មែរយើង K កកខឬក៏ខអញ្ចឹង L គឺស្មើនឹងអក្សរឡឬក៏អក្សរលអាហ្នឹងគឺសូរសំឡេង M ស្មើនឹងអក្សរម៉សមើ N គឺស្មើនឹងណណណា O ស្មើអូ P ស្មើនឹងផផ Q ស្មើនឹងខ្យឬខ្វសំឡេងណាស្មើនឹងសំឡេងខដាក់ជើងយើហើយខដាក់ជើងវើហ្នឹងមកយើងខដាក់ជើងយើទៅខ្យខដាក់ជើងវើទៅខ្វហ្នឹងសូរសំឡេង Q O គឺរហើយនឹងរបាទហ្នឹងស្រួលចាំទេ S គឺស្មើនឹងសស T គឺស្មើនឹងអក្សរតតថថគឺបែបនេះទីអក្សរផមិញណាតតថថ U វាជាស្រៈណាស្មើនឹងស្រៈនៅក្នុងភាសាខ្មែរយើងស្មើនឹងសូរសំឡេង U ឬក៏ឧឬក៏សំឡេងផាត់លើសំឡេងផាត់លើវាស្មើសំឡេងអាហ្នឹងទៅប្រកបជាអា V ស្មើក្បៀស2វវើអញ្ចឹងយើងត្រូវដឹងថាខ្មែរយើងវាមានសូរសំឡេង2គឺសូរសំឡេងពួកអនិងពួកនិងពួកអញ្ចឹងបើយើងធៀបសូរសំឡេងវាមានសំឡេងធំនិងសំឡេងតូចអញ្ចឹងភាសាអង់គ្លេសពេលយើងប្រកបពាក្យវាមានពាក្យខ្លះត្រូវប្រើនឹងសូរអពាក្យខ្លះតទៅយើងប្រើពាក្យសំឡេងសូរបានយើងប្រកបចេញអញ្ចឹងមកខ្ញុំដាក់ស្មើវវើហ្នឹងទៅ W ក៏ស្មើនឹងវវើ H គឺស្មើនឹងចវាមានសំឡេងសះប៉ុន្តែគេអត់ចេញសំឡេងទេ H ស្មើនឹងអក្សរខ្មែរយើងអក្សរចឬក៏សំឡេងស Y គឺស្មើអក្សរយ៉អក្សរយើ
អាហ្នឹងបើវាដល់តួជាជំនះអក្សរយ៉អក្សរយើតែបើជាស្រៈវិញគឺ e ឬក៏ i z z គឺស្មើនឹងសូរសំឡេង z ហោដាក់ជាងសទៅចេញ z ឬក៏ z z z សម្រាប់ z Thank you very much everyone អរគុណអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំបង្ហាញអំពីការធៀបសូរសំឡេងភាសាខ្មែរទៅនឹងភាសាអង់គ្លេសគឺជញ្ជនៈហើយនឹងស្រៈអញ្ចឹងវីដេអូបន្តទៀតខ្ញុំនឹងបង្រៀនអំពីការប្រកបពាក្យដែលកើតចេញពីស្រៈហើយនឹងជញ្ជនៈទាំងអស់ហ្នឹងបង្កើតពាក្យហើយនឹងរៀនអានបកប្រែអញ្ចឹងដើម្បីទទួលបានវីដេអូបន្តទៀតសូមអ្នកទាំងអស់គ្នាជួយ like និង subscribe ម្នាក់មួយផងបាទអរគុណ